រូបនឹងជម្រាបសួរត្រូលពុកម៉ែបងប្អូនដែលតែងតែនិយមតាមដានស្ដាប់ព័ត៌មាននៅក្នុងបណ្ដាញសង្គមYouTube ជាទីមេត្រីនៅក្នុងវេលាគណៈនិដាឈ្មោះលោកអ្នកអត្ថបទព្រមានថ្មីមិត្តហើយដែលមានចំណងជើងថាខាត់សុខឃីមបានត្រឹមរៀបរាប់ពីអារម្មណ៍ខ្លួនយ៉ាងកំសត់ក្រោយមានគេរិះគន់រឿងប្អូនប្រុសធ្លាក់ខ្លួនឈឺ ជាការប៉ុណ្ណាដែលនៅថ្ងៃទី30ខែសីហាឆ្នាំ2023នេះមហាជនជាច្រើនមានការញាប់អើខ្លាំងក្រោយទទួលបានដំណឹងរបស់តារាកំ្លែងល្បីឈ្មោះលោកខាត់ចម្រើនប្អូនប្រុសបង្ការរបស់តារាពហុជំនាញដល់ល្បីឈ្មោះនៅនាងខាត់សុខឃីមធ្លាក់ខ្លួនឈឺធ្ងន់ពេលនេះកំពុងតែសម្រាប់ព្យាបាលក្នុងបន្ទប់សង្គ្រោះបន្ទាន់នៅមន្ទីរពេទ្យកាលម៉ែតធ្វើឲ្យមហាជនមានការតក់ស្លុតចិត្តនិងបារម្ភយ៉ាងខ្លាំងនេះបយងតាមលោកអឹមជីវ៉ា
ដែលមានការលម្អិតហើយកំពុងត្រូវការឈាមបើតាមការបង្ហោះឲ្យដឹងពីញាតិមិត្តប្រាប់ថាតារាកំពុងខាត់ចម្រើនមានជំងឺខូចក្រលៀននិងក្រិនថ្លើមសូមជម្រាបជូនដល់សិល្បករឲ្យជ្រាបជាដំណឹងសូមជូនពរបងប្រុសខាត់ចម្រើនឆាប់ជាសះស្បើយ ដែលជាសត្វក្រពើធ្លាក់ខ្លួនឈឺប្រមាណថ្ងៃស្រាប់តែនៅនាងខាត់សុខីមរៀបរាប់ពាក្យប្រមាណម៉ាត់នេះថាខមមិនដល់សានខ្លោចផ្សារសម្រាប់ខ្ញុំខ្ញុំជាបងស្រីនិងជាសិល្បៈខ្មែរជម្រាបសួរបងប្អូនបាទខ្ញុំបាទគ្នាមិនបានស្រែករកជំនួយអីទេក្នុងនាមពួកខ្ញុំជាបងប្អូនពួកយើងមានជីវភាពសមរម្យអាចជួយគ្នាបានតែបើបងប្អូនខាងក្រៅគាត់មានចិត្ត ស្រឡាញ់អណិតអូនខ្ញុំខាត់ចម្រើនចង់ជួយគាត់ក៏ជួយចោះពួកខ្ញុំសូមអរគុណគាត់ច្រើនហើយបងដឹងថាពួកខ្ញុំរាល់ថ្ងៃដោយសារតែមិនចង់ឲ្យគេនិយាយឈឺសូមជំនួយនេះឲ្យទើបខំរកស៊ីធ្វើការទាំងយប់ទាំងថ្ងៃគ្រប់ពេលទាំងអស់បើមិនដើរទំនេរទេបងដើម្បីឈឺមានលុយមួយខ្លួនសូមបងមុននឹងខមមិនសូមបងពិនិត្យមើលផងខ្ញុំដឹងថាបងបងខ្លះមានគំនិតនឹងអ្នកសិល្បៈខ្មែរតែគ្រួសារខ្ញុំក៏ជាខ្មែរដូចបងដែរខ្ញ
bạn chân xâm ra từ bọn này comment tay và nâng xong ở